ទូមានបានល្អតាមពិតទៅមិនមែនជាការបង្ហោះវីដេអូទូមានអីទេបងប្រុសហើយបងលីផាក់ដោយសារតែខ្ញុំចង់ចែករំលែកនៅក្នុង TikTok នេះឲ្យវាមានសកម្មភាពជាមួយនឹងការឲ្យដោយអត់មានអីមកវិញបាទលក្ខណៈថាឲ្យទៅជាបបិសោតអ្វីដែលខ្ញុំប្រហោះចេញទៅវាសិតតែសឹងតែជាបបិសោតយើងដែលយើងបានធ្វើរួចរាល់ហើយអត់ចង់ធ្វើអីមួយដែលលក្ខណៈយើងគ្រាន់តែដឹងតាមគេយើងអត់បានអនុវត្តខ្លួនឯងផងតែយើងយកមកវាមកចែករំលែកអញ្ចឹងពេលខ្លះយើងចែករំលែកទៅវាខុសគ្នាជួនកាលក្នុងទ្រឹស្ដីបុគ្គលកហ្នឹងគាត់ជួបព្រឹងប្រទេសនៅជីវិតប្រចាំថ្ងៃរបស់គាត់ហើយនឹងគាត់ធ្វើកបមុខរបរអីទៅគាត់ជួបព្រឹងបែបគាត់ទៅដល់មកបុគ្គលខគាត់ជួបព្រឹងបែបផ្សេងគ្នាទៅប៉ុន្តែក្នុងមុខរបរតែមួយដល់អញ្ចឹងទៅវាមិនប្រកាសថាការជួបប្រទេសនឹងវាដូចគ្នាទេអញ្ចឹងខ្ញុំបើកសថានចំគូក្របីនេះអញ្ចឹងយើងជួបប្រទេសទៅនឹងបញ្ហាអីគេខ្លះយើងលក់បានលក់ចេញលក់មិនចេញយើងចាំបែបណាឲ្យវាមានសុខភាពល្អកុំឲ្យវាជួបបញ្ហាឈឺប្រទេសហើយនឹងគឺយើងចែករំលែកឲ្យគ្នាដឹងហើយមិនប្រកាសថាដាក់ទៅសិតទៅត្រូវជាមួយបងប្អូនទាំងអស់គ្នាទេគឺអត់ទេបាទអានេះគឺជាការចែករំលែកបាទមិនមែនជាលក្ខណៈថាយើងទូមានដោយសារតែអូគិតថាខ្លួនឯងនឹងចេះដឹងជាងឬក៏យ៉ាងម៉ាយយ៉ាងណីទេពីព្រោះថានេះគឺជាបបិសោតដែលចែករំលែកចេញទៅបាទហើយនឹងការអនុវត្តអីផ្សេងៗគឺយើងថតឲ្យមើលអញ្ចឹងទៅ